ផ្ទះណាមានកូនស្រីកើតឆ្នាំទាំងមួយនេះជាតារានាំមានសំណាងចូលក្នុងផ្ទះយោងតាមហោរាសាស្ត្រស្ត្រីដែលកើតក្នុងឆ្នាំទាំង4នេះមានភាពប៉ិនប្រសប់ឧស្សាហ៍ព្យាយាមធ្វើដំណើរទៅណាមកណាក្នុងជីវិតតែងជួបសំណាងល្អនិងមានមនុស្សស្រឡាញ់ចូលចិត្តអាណិតមេត្តាដល់នាងគ្រប់គ្រប់គ្នាឆ្នាំឆ្លូវអ្នកកើតឆ្នាំឆ្លូវរស់នៅប្រកបដោយសុជីវធម៌ពួកគេមានទស្សនវិស័យហើយតាមចិត្តដើរតាមក្តីសុបិនរបស់ខ្លួនអ្នកកើតក្នុងឆ្នាំឆ្លូវជាអ្នកអនុវត្តជាក់ស្ដែងឧស្សាហ៍ព្យាយាមចេះឆក់យកឱកាសកសាងជីវិតឲ្យរីកចម្រើនក្នុងគ្រួសារត្រីកើតឆ្នាំឆ្លូវមានចិត្តគោរពទូពុកម្ដាយមើលថែប្តីនិងកូនបានយ៉ាងល្អពួកគេខំធ្វើការនៅខាងក្រៅដើម្បីរកប្រាក់មិនមែនសម្រាប់ខ្លួនឯងទេគឺដើម្បីសាងសង់ផ្ទះនិងផ្ដល់ជីវិតពេញលេញសម្រាប់មនុស្សជាទីស្រឡាញ់របស់ពួកគេដូច្នេះហើយពួកគេក៏មានជីវិតដ៏រីករាយដែលគ្រប់គ្នាស្រឡាញ់ខមមិនតាម199សម្លេចកើតឆ្នាំឆ្លូវស្ដាប់ផលប្រញាប់ជាចិនឃ្លៀង ឆ្នាំកុលនៅតែក្នុងឆ្នាំជ្រូកមានលៀបខំជាកូនទេវតានឹងទទួលបានលៀបសំណាងទឹកជោគឈើមនុស្សឆ្នាំនេះងាយជោគជ័យលើវិថីអាជីពអាចរកប្រាក់បានច្រើននិងមានទំនាក់ទំនងល្អច្រើនជីវិតរបស់ពួកគេកាន់តែរីកចម្រើនដំណឹងល្អបន្តធ្វើឲ្យគ្រួសារក៏ពោពេញនៅក្រីអំណរនិងសេចក្តីរួមរឿងគ្រួសារដែលកាត់ឆ្នាំជ្រូកតែងទទួលបានលៀបសំណាងច្រើនគ្រួសារទាំងមូលជួបតែសេចក្តីសុខចម្រើននិងសុខមង្គលខមមិន129ស្ដាប់ផលប្រញាប់សេចិនឃ្លៀម ឆ្នាំរោងស្ត្រីក៏ឆ្នាំរោងមិនត្រឹមតែមានភាពឆ្លាតវៃមុះមុតនិងចេះបត់បែនក្នុងការប្រស្រ័យទាក់ទងគ្នាប៉ុណ្ណោះទេថែមទាំងមានចិត្តសប្បុរសសន្តោសមេត្តាយរក្សាអ្នកដទៃបានយ៉ាងល្អទៀតផងស្ត្រីកើតក្នុងឆ្នាំនេះកើតមកមានសំណាងត្រូវបានការពារដោយទេវតាគ្រប់ទិសបីបាច់ខំក្រើនអ្នកកើតឆ្នាំរោងតែងត្រូវបានគេស្រឡាញ់និងមើលថែពីក្រុមគ្រួសារគេមានឫទ្ធិអំណាចនៅក្នុងផ្ទះទោះបីមិនធ្វើអ្វីក៏ដោយភាពរុងរឿងរបស់គេក៏ធ្វើឲ្យអ្នកដទៃគោរពដែរក្រោយរៀបការរួចជីវិតស្ត្រីកាត់ក្រុមឆ្នាំរោងកាន់តែសម្បូរសប្បាយបើបរោះរៀបការជាមួយស្ត្រីឆ្នាំនេះអាជីពរបស់គាត់កាន់តែរីកចម្រើនគ្រួសារគាត់នឹងកាន់តែរីកចម្រើនក៏មិនត្រឹមលេខ55សំអ្នកដែលកាត់ឆ្នាំរោងស្ដាប់ផុតប្រញាប់ឆែកចេញភ្លាមឆ្នាំមមេហារសានិយាយថាស្ត្រីកាត់ក្នុងឆ្នាំមមេរស់នៅប្រកបដោយសុជីវធម៌និងការគិតគូរបានយ៉ាងម៉ត់ចត់ពួកគេគឺជាមនុស្សដែលមានទេពកោសល្យដែលអាចអភិវឌ្ឍបានល្អទៅលើផ្លូវអាជីពបុគ្គលនេះតែងតែយកចិត្តទុកដាក់លើគ្រួសារយ៉ាងខ្លាំងមនុស្សឆ្នាំមមេតែងតែមានចិត្តយកគ្រួសារជាធំនិងត្រៀមខ្លួនធ្វើគ្រប់យ៉ាងដើម្បីឲ្យមនុស្សជាទីស្រឡាញ់មានជីវិតរឹតតែល្អប្រសើរបន្ទាប់ពីរៀបការវិត្រីកើតឆ្នាំមមេអាចមើលការគាត់ត្រូវទាំងការនេះក្នុងផ្ទះនិងការនេះក្រៅផ្ទះពួកគេមានការគិតទៅមុខឬមិនចូលចិត្តពឹងផ្អែកលើអ្នកដទៃនោះឡើយអ្នកតាឆ្នាំប្រពែមានសំណាងក្នុងជីវិតនិងទទួលបានពរជ័យពីឋានសួគ៌ពួកគេអាចប្លែកថ្លៃគ្រោះទៅជាលៀបជួបរឿងអាក្រក់ទៅជាល្អឪពុកម្ដាយណាដែលមានកូនតាក្នុងឆ្នាំមមេក៏ទទួលបានសំណាងដូចគ្នាដែរមនុស្សស្រីកាត់ឆ្នាំប្រពែជាមនុស្សនាំភាពរួមរឿងដល់ស្វាមីនិងគ្រួសារជាអ្នកមានបុណ្យល្អអាចជួយឲ្យការនេះត្រីកាន់តែរួមរឿង Comment 168សំណេរដែលកាត់ឆ្នាំមមេស្ដាប់ផុតប្រញាប់ចែកចេញឃ្លាមបំស៊ូមយកភាពសំណាងនៅលើនេះ។